បកខ្ញុំបាទសូមលំអរកាយគ្រប់ជំរាបសួរលោកគ្រូនិងបងប្អូនមករួមថ្នាក់ទាំងអស់គ្នាជាទីគោរពនិងជាទីស្រឡាញ់ថ្ងៃនេះគឺជាថ្ងៃទី5ខែមិនិនាឆ្នាំ2019ខ្ញុំបាទឈ្មោះគ្រីសុកលៀងបច្ចុប្បន្នរស់នៅខេត្តកណ្ដាលនៃប្រជាជាតិកម្ពុជាថ្ងៃនេះខ្ញុំបាទនឹងធ្វើវីដេអូ test case មួយសម្រាប់ថ្នាក់ CSE 201មេរៀនទី9ដែលយើងសិក្សាអំពី manuscript ហើយនិង context manuscript នៅក្នុងលំហាត់នេះដែរគឺតម្រូវឲ្យសិស្សបង្កើត web browser មួយដែលសិស្សត្រូវបង្កើត user control ខ្លួនឯងយកមកប្រើនៅក្នុង web browser នេះផងដែរហើយ web browser ហ្នឹងនៅពេលដែលយើងចាប់ផ្ដើមរត់ភ្លើងដំបូងវាត្រូវមានអត្ថបទចំនួន3ដែលយើងចម្រុះមកពី file CSV ឬក៏ file HTML ហើយក្នុងលំហាត់នេះគឺតម្រូវឲ្យសិស្សត្រូវប្រើ manuscript ហើយនិង context manuscript ផងដែរហើយនឹងមាន button ផ្សេងៗដូច web browser ផ្សេងៗផងដែរអញ្ចឹងមុននឹងដំណើរការ web browser របស់ខ្ញុំនឹងបង្ហាញអំពី web user control ដែលខ្ញុំបានបង្កើតនេះគឺខ្ញុំបានបង្កើត user control នេះហើយខ្ញុំបានយកវាទៅប្រើនៅក្នុង project ហ្នឹងផងដែរអញ្ចឹងខ្ញុំបិទវិញអញ្ចឹងweb browser ខ្ញុំគឺវាត្រូវការចម្រុះនៅក្នុងឆែក file នៅក្នុង CSV ជាមុនសិនមានន័យថាបើសិនជា file CSV នឹងវាអត់មានទេឬក៏ file CSV នឹងវាមានអត់គ្រប់ចំនួន3ទេវានឹងត្រូវទៅចម្រុះនៅក្នុង file របស់ HTML វិញប៉ុន្តែបើសារ file ទាំងពីរហ្នឹងវាអត់មានទាំងអស់គឺវាអាចដើរបានដែរប៉ុន្តែគ្រាន់តែវាអត់មាន article ទេតែសារតែវាអត់មាន file គ្រប់គ្រាន់ឬក៏វាបាត់អញ្ចឹងខ្ញុំនឹងធ្វើការប្រាប់ពីកន្លែង file បញ្ជាក់ថា file របស់ខ្ញុំគឺវាមាន2មែនអញ្ចឹងនេះគឺ file របស់ web browser ហ្នឹងគឺវាមាន2គឺវាមាន file CSV ហើយនឹងវាមាន file របស់ HTML មួយដែរឥឡូវជប់ចាំបន្តិចខ្ញុំទៅកន្លែងវាចំតែម្ដងអូខេនេះគឺជា file ដែល2ដែលវាមានហ្នឹងគឺវាមាន CSV ហើយនិង HTML អញ្ចឹងខ្ញុំអត់តន់លុបវាចោលទេខ្ញុំទុកវាសិនអញ្ចឹងខ្ញុំដំណើរការរត់ web browser ខ្ញុំតែម្ដងខ្ញុំធ្វើការ save វាហើយ build វាឃើញថាវាមានបញ្ហាទេខ្ញុំនឹងរត់វាតែម្ដងអញ្ចឹងវានេះគឺវាចម្រុះមកពី CSV អញ្ចឹង article នេះគឺ3នេះគឺយើងអាចចុចនៅលើរូបឬក៏ចុចនៅលើ button read more នេះដើម្បីឲ្យយើងភ្ជាប់ទៅកាន់គេហទំព័រដើមរបស់គេតែម្ដងអញ្ចឹងខ្ញុំធ្វើការចុចលើអត្ថបទមួយចុចអញ្ចឹងឃើញថាវាមក article ដើមអត្ថបទដើមរបស់គេតែម្ដងហើយនេះគឺជា address អត្ថបទដើមរបស់គេអញ្ចឹងយើងអាចអាននៅទីនេះហើយបើយើងអាច back យើងខ្ញុំធ្វើការ test button ទាំងលើទាំងអស់នេះសិនអញ្ចឹងបើយើងចង់ back ទៅវិញយើងអាច back បានយើងអាចទៅមុខវិញក៏បាន back ក៏បានហើយមួយទៀតយើងអាច refresh ក៏បានឡើយយើងសាកចុច refresh ហើយ button នេះគឺ button home page អញ្ចឹង home page ដល់ពេលដែលចុចទៅខ្ញុំឲ្យវាកំណត់ឲ្យវាទៅ Google អញ្ចឹងខ្ញុំសាកចុចគឺវាទៅ Google មែននេះគឺជា link របស់វាហើយខ្ញុំធ្វើការសាកប្រទេសលើ button zoom out និង zoom in ចង់ចុចវា zoom out ហើយចុចវានេះគឺ zoom in ឃើញថាវាត្រឹមត្រូវហើយខ្ញុំត្រឡប់មកវិញអញ្ចឹងខ្ញុំធ្វើការ test ទៅលើ text box ដែលយើងត្រូវការ search អញ្ចឹងធ្វើការ test នៅលើ text box នៅលើ browser នេះតែម្ដងខាងក្រោមនេះអញ្ចឹងដំបូងវាយពាក្យ Apple ខ្ញុំចុច search នេះគឺឃើញថាវាលើកវា search ចេញលទ្ធផលឃើញដូចនៅលើកញ្ចក់នេះគឺខ្ញុំប្រើ search engine របស់ Google អញ្ចឹងខ្ញុំធ្វើការ search នៅលើខាងលើនេះម្ដងគឺនៅលើ user control នេះអញ្ចឹងខ្ញុំចុចនេះឲ្យវា search ឃើញថាវា search មកដូចគ្នាហើយ user control នេះក៏យើងអាច search website គេផ្ទាល់តែម្ដងឧទាហរណ៍ថាខ្ញុំ search website ក្រុមហ៊ុនមួយអញ្ចឹងយើងអាច search អញ្ចឹងមកហើយយើងអាចចុច button នេះតែម្ដងអញ្ចឹងវានឹង link ទៅ website ផ្ទាល់តែម្ដងវាអត់ត្រូវការ search engine ទេបើយើងវាយចំ address ចំនៅលើនេះខ្ញុំត្រឡប់ទៅវិញហើយយើងក៏អាចវាយ enter ចុច enter លើ keyboard ដើម្បីវា search ក៏បានដែរយើងបាច់ចុចក៏បានដែរបាច់ចុចសញ្ញាព្រួនក៏បានដែរអញ្ចឹងឃើញថាវាដើរហើយនេះខ្ញុំចុច enter ហើយត្រឡប់ទៅវិញហើយខ្ញុំធ្វើការ test ទៅលើខាងលើនេះសិនមុននឹងយើង test ទៅលើ file
lục file លុបអីចឹងខ្ញុំធ្វើតែតេស្តទៅលើមួយនេះគឺយើងអាចអូខេមុននឹងធ្វើការតេស្តមួយនេះខ្ញុំធ្វើតេស្ត search សាកល្បងលើនេះសិនអញ្ចឹងមួយនេះយើងអាចឧទាហរណ៍យើង search ពាក្យ Apple ប៉ុន្តែយើងចង់ select វាយើងអាចប្រើនេះមកយក select all នេះក៏បានហើយយើងចុច delete ទៅវា delete ឲ្យហើយយើងអាច copy link ពីផ្សេងមកយើងអាច paste នៅក្នុងweb browser យើងក៏បានដែរអញ្ចឹងយើងធ្វើការ paste ក្នុងនេះ paste នេះយើងអត់តន់ទៅមុខទេឥឡូវយើងសាក paste and go តែម្ដង paste ឲ្យទៅមុខតែម្ដងអញ្ចឹងចុចឃើញតែវាដើរត្រឹមត្រូវហើយខ្ញុំ back មកវិញហើយខ្ញុំធ្វើការតេស្តទៅលើខាងលើនេះអញ្ចឹងខ្ញុំសាកតេស្តមួយទៅលើ new window អញ្ចឹងចុច new window វាត្រូវឡើងកម្មវិធី web browser ហ្នឹងមួយទៀតទេអញ្ចឹងចុចអញ្ចឹងឃើញតែវាឡើងមួយទៀតមែនអញ្ចឹងវាត្រឹមត្រូវហើយអញ្ចឹងខ្ញុំបិទទៅវិញហើយបន្តមកទៀតខ្ញុំធ្វើការតេស្តទៅលើ file ទាំងពីរដែលខ្ញុំលុប file CSV ចោលអញ្ចឹងខ្ញុំបិទសិនអញ្ចឹងខ្ញុំធ្វើការលុប file CSV ចោលអញ្ចឹងខ្ញុំយកវាចេញអញ្ចឹងវាបាត់ពីកន្លែងនេះហើយអញ្ចឹងខ្ញុំធ្វើការសាករកម្ដងទៀតអញ្ចឹងឃើញតែវាអាចដំណើរការបានធម្មតាប៉ុណ្ណាអញ្ចឹងយើងអាចបិទសិនហើយខ្ញុំធ្វើការលុប file មួយទៀតពី HTML file HTML អញ្ចឹងខ្ញុំយកវាចេញទៀតអញ្ចឹងអូខេចាំតិចអូខេឥឡូវនេះយើងអត់មាន file ពីរហ្នឹងទេឥឡូវយើងសាករត់ម្ដងទៀតគឺវាប្រាប់យើងថាវាអត់មាន article ដើម្បីបង្ហាញទេដោយសារតែវាអត់អាច load file ហ្នឹងបានអញ្ចឹងយើងឲ្យវាទៅឆែក file អញ្ចឹងឃើញតែប៉ុណ្នេះហើយខ្ញុំបិទវាសិនហ្នឹងខ្ញុំធ្វើការបិទអ៊ីនធឺណិតម្ដងអញ្ចឹងទោះបីយើងបិទអ៊ីនធឺណិតក៏យើងអាចខ្ញុំចាប់ file ទាំងពីរហ្នឹងដាក់ចូលវិញឥឡូវខ្ញុំធ្វើការបិទអ៊ីនធឺណិតនៅលើកុំព្យូទ័ររបស់ខ្ញុំហ្នឹងធ្វើការបិទអ៊ីនធឺណិតខ្ញុំធ្វើការ disconnect អញ្ចឹងអ៊ីនធឺណិតនេះវាអត់មានទេបិទហើយអញ្ចឹងខ្ញុំធ្វើការរត់ពីម្ដងទៀតហើយពេលនេះ3នេះវាត្រូវការអ៊ីនធឺណិតទេប៉ុន្តែនៅពេលយើងចុចវាត្រូវការអ៊ីនធឺណិតអញ្ចឹងខ្ញុំសាកចុចលើ article មួយចុចអញ្ចឹងឃើញថាវាអត់មានអ៊ីនធឺណិតទេអញ្ចឹងវាមិនអាចតទៅបានទេអញ្ចឹងឥឡូវខ្ញុំសាក search នៅនេះមួយ Apple ចុចអញ្ចឹងនៅពេលដែលយើងអត់មានអ៊ីនធឺណិតវានឹងទាញ file មួយទៀតតែវានៅក្នុង bin ហ្នឹងដែរគឺវាប្រាប់ថាអត់មានអ៊ីនធឺណិតទេអូខេអញ្ចឹងកម្មវិធីតេស្តរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអញ្ចឹងសូមជម្រាបលាលោកគ្រូហើយនិងបងប្អូនទាំងអស់គ្នាសូមអរគុណសូមជម្រាបលា